ប្រធានាធិបតីរុស្ស៊ីបានប្រកាសថារុស្ស៊ីនឹងបញ្ជូនយោធារបស់ខ្លួនមកទទួលការបណ្ដុះបណ្ដាលលើការងារបោះសម្អាតមីនបើមានការអញ្ជើញជាផ្លូវការពីកម្ពុជា សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃទី26ខែមករាឆ្នាំ2023បានប្រកាសស្វាគមន៍គ្រប់ប្រទេសទាំងអស់ ដែលចង់រៀនពីជំនាញដោះមីននៅកម្ពុជាសម្ដេចបានថ្លែងថាការបោះសម្អាតគ្រាប់មីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះគឺជាកិច្ចការដែលប្រទេសនៅលើពិភពលោកទាំងអស់ត្រូវតែចូលរួមក្នុងសន្និសីទសារព័ត៌មានមួយក្នុងស្ថានទូតរុស្ស៊ីជំនួយការអនុព័ន្ធផ្នែកយោធាលោកវរៈស្នៃអៃសៀកេស៊ូមីលីនបានថ្លែងថា ប្រទេសរុស្ស៊ីក្រុមបញ្ជូនយោធារបស់ខ្លួនមកទទួលការបណ្ដុះបណ្ដាលលើការងារបោះសម្អាតមីននៅក្នុងប្រទេសកម្ពុជាតាមគំនិតផ្ដួចផ្ដើមរបស់សម្ដេចតេជោហ៊ុនសែនបើមានការអញ្ជើញជាផ្លូវការពីកម្ពុជា Ну еще раз повторю, что мы... Но, к сожалению, в рамках определенных механизмов на российской стороне необходимо официальное обращение, официальное письмо от камбоджийцев. Как только такого приглашения придет нам в военный офис, я думаю, наше руководство военное рассмотрит данное приглашение положительно. ក្នុងសន្និសីទសារព័ត៌មានដដែលនោះផងដែរមន្ត្រីស្ថានទូតបានលើកឡើងជុំវិញគោលនយោបាយការបរទេសរបស់រុស្ស៊ីនិងស្ថានភាពបច្ចុប្បន្នពាក់ព័ន្ធនឹងអ៊ុយក្រែនខណៈសង្គ្រាមនាភាគខាងកើតប្រទេសបានឈានចូលជិតគម្រប់ខួបមួយឆ្នាំហើយនោះការបង្ហាញបំណងចង់បញ្ជូនបុគ្គលិករុស្ស៊ីមកទទួលការបណ្ដុះបណ្ដាលនេះ បានធ្វើឡើងបន្ទាប់ពីកម្ពុជាកាលពីខែមករាដើមឆ្នាំនេះទើបបានបណ្ដុះបណ្ដាលបុគ្គលិកអ៊ុយក្រែនដល់5នាក់នៅជំនាញដោះមីនដើម្បីសម្រាប់ការប្រើប្រាស់ដោះមីននៅអ៊ុយក្រែនកម្ពុជាគឺជាប្រទេសមួយដែលមានការទទួលស្គាល់ជាអន្តរជាតិនៅជំនាញដោះមីនកន្លងមកដោយមានការគាំទ្រដោយរដ្ឋាភិបាលនិងប្រជាជនជប៉ុនអង្គភាពស៊ីម៉ាក់របស់កម្ពុជាធ្លាប់បានផ្ដល់ការជួយហ្វឹកហ្វឺនដោះមីននេះ ដល់ប្រទេសជាច្រើនដូចជាកូឡុំប៊ីអ៊ីរ៉ាក់អង់ហ្គូឡានិងប្រទេសឡាវជាដើម